nhóm tay tự kết tha cài về riêng chấmធ្វើការបាន2ឆ្នាំខ្ញុំនឹងដាក់ហើយប្រកបទៅរៀននៅក្រៅប្រទេសតែកន្លែងមើលពេលនេះវិញខ្ញុំបែរជាកាំងនៅមកកន្លែងហើយនិយាយត្រង់ចុះគឺអត់តណាតែខ្លួនឯងនឹងរៀនជាលៀងអីផងពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រជីវិតរបស់ខ្ញុំគឺវល់តែជាមួយនឹងការងារពេញម៉ោងជាអ្នកអនុវត្តគម្រោងតែខ្ញុំរៀនចប់ជំនាញគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិហើយខ្ញុំតែចាប់អារម្មណ៍ទៅលើរឿងអាជីវកម្មខ្នាតតូចនិងផលិតផលនៅក្នុងស្រុករបស់ខ្មែរយើងហើយពេលនេះខ្ញុំចង់ជំរុញឲ្យការឆ្លាញ់មួយហ្នឹងវាទៅមុខមួយកម្រិតទៀតថ្ងៃនេះជាថ្ងៃសៅរ៍ជំនួសឲ្យការសម្រាកនៅផ្ទះខ្ញុំបែរជាមកអង្គុយនៅក្នុងថ្នាក់រៀនវិញខ្ញុំបានសម្រេចចិត្តចុះឈ្មោះចូលរៀននៅចុងសប្តាហ៍វគ្គបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈហៅកាត់ថា TVET ណាមិនមែនដើម្បីបដូរអាជីពទេតែដើម្បីបង្រឹងសមត្ថភាពខ្លួនឯងបន្ថែមនិងដើម្បីរៀនពីជំនាញជាក់ស្ដែងហើយដោះស្រាយបញ្ហាចោទមួយដែលខ្ញុំគិតរាល់ថ្ងៃថាតើយើងអាចជួយសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាឲ្យរីកចម្រើនដោយរបៀបណាអូទីដើមតែប្រើក្នុងការធ្វើស្រែហ្នឹងគឺចេញពីកសិករមកខាងនៅក្នុងវិស័យការងាររបស់ខ្ញុំយើងច្រើនតែមើលទៅលើរូបភាពធំយើងឃើញរបាយការណ៍ស្ថិតិនិងផលវិបាកមួយចំនួននៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងអាជីវកម្មខ្នាតតូចនៅកម្ពុជាប៉ុន្តែទិន្នន័យទាំងអស់នោះបង្ហាញឲ្យយើងឃើញតែភាពចន្លោះប្រហោងប៉ុណ្ណោះវាត្រូវការការផ្ដល់នូវបច្ចេកទេសក្នុងការអនុវត្តជាក់ស្ដែងដើម្បីមកបំពេញចន្លោះប្រហោងទាំងអស់នោះសហគ្រាសធុនតូចនិងមធ្យមគឺជាឆ្អឹងខ្នងនៃប្រទេសយើងប៉ុន្តែដើម្បីរីកលូតលាស់ទៅមុខបានពួកគេត្រូវការលើសពីទ្រឹស្ដីពោលគឺប្រព័ន្ធការងារជាក់ស្ដែងប្រព័ន្ធ Digital និងរចនាសម្ព័ន្ធច្បាស់លាស់ហើយការចូលមករៀននៅថ្នាក់ TVET នេះគឺដោយសារខ្ញុំចង់សិក្សាពីចំណុចចាប់ផ្ដើមដំបូងដែលជាធម្មតាគេហៅថាមូលដ្ឋានគ្រឹះណាខ្ញុំចង់ចេះជំនាញអនុវត្តផ្ទាល់ដែលកំពុងមានតម្រូវការខ្ពស់បច្ចុប្បន្នការពិតទៅខ្ញុំក៏ចង់បើកអាជីវកម្មខ្លួនឯងដែរណានិយាយត្រង់ចុះធ្វើការពេញម៉ោងហើយមកអង្គុយរៀនរាប់ម៉ោងនៅសប្តាហ៍អាទិត្យទៀតពេលខ្លះហត់ដែរតែក៏សប្បាយចិត្តមានពេលខ្លះទៀតគ្រូក្បាលដើរលេងរួចតែម្ដងប៉ុន្តែការត្រឡប់មកធ្វើជាសិស្សម្ដងទៀតហ្នឹងវាបានរំលឹកខ្ញុំថាការរីកចម្រើនគឺវាទាមទារឲ្យយើងហ៊ានដើរចេញពីតំបន់ comfort zone របស់យើងដើម្បីជួយបង្កើតប្រព័ន្ធការងារប្រកបដោយចីរភាពសម្រាប់អ្នកដទៃបានលុះត្រាតែយើងអភិវឌ្ឍសមត្ថភាពនិងចំណេះដឹងខ្លួនឯងជាមុនសិនមួយសប្តាហ៍ហើយនៅសល់ច្រើនសប្តាហ៍ទៀតនេះគ្រាន់តែជាការចាប់ផ្ដើមនៃដំណើរថ្មីមួយក្នុងការរៀនសូត្រនិងបង្កើនសមត្ថភាពនិងស្វែងរកវិធីសាស្ត្រថ្មីៗដើម្បីចូលរួមចំណែកក្នុងការអភិវឌ្ឍប្រទេសយើងអរគុណខ្លាំងណាស់សម្រាប់ការចំណាយពេលវេលាចុងសប្តាហ៍មកទស្សនាវីដេអូមួយនេះរបស់ខ្ញុំបើសិនជាអ្នកទាំងអស់គ្នាកំពុងព្យាយាមបែងចែកពេលវេលារវាងការងារនិងការរៀនសូត្រដូចគ្នាកុំភ្លេច comment នៅខាងក្រោមដើម្បីផ្ដល់កម្លាំងចិត្តឲ្យគ្នាទៅវិញទៅមកណាជួបគ្នានៅ vlog ក្រោយ